គ្រាន់តែឃើញប៉ុណ្ណឹងក៏ញាក់សាច់ដែរអ្នកទាំងអស់គ្នាអើយបើយើងមើលពីការចំណាយ diamond ទៅលើ skin KOF គឺយើងចំណាយត្រឹមតែ1 diamond ទេ។បើនិយាយខ្លីទៅមិនមែនតែ skin KOF ទេអ្នកគ្នានៅមានជាមួយនឹង skin Super Cell មាន skin Valentine និងមានជាមួយនឹង skin ផ្សេងៗជាច្រើនទៀតនៅក្នុងហ្នឹងគ្រាន់តែឃើញនៅក្បាលវីដេអូចំណាយត្រឹមតែ1 diamond យកជាមួយនឹង skin KOF មាន skin collector ហើយមានជាមួយនឹង skin ផ្សេងៗទៀតហ្នឹងគឺអ្នកទាំងអស់គ្នាប្រាកដជាខាវីដេអូទៅមើលជាមួយនឹងវីដេអូហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺអ្នកទាំងអស់គ្នាមិនបាច់ចាំខាលទេចាំខ្ញុំនិយាយប្រាប់ដល់អ្នកទាំងអស់គ្នាហើយមុននឹងខ្ញុំទៅនិយាយពីការយក skin ត្រឹមតែ1 diamond ហ្នឹងសម្រាប់គ្នាយើងអ្នកដែលរងចាំជាមួយនឹងការ free ticket លើកទី1នៅក្នុង event internal season ហើយនេះគឺជាកញ្ចប់ណែនាំសម្រាប់ការដាក់យកជាមួយនឹង full ticket នៅក្នុង event ហ្នឹងដែលការ free ticket ហ្នឹងគឺនឹងមកដល់នៅថ្ងៃស្អែកនៅវេលាម៉ោង3ហើយអញ្ចឹងសម្រាប់គ្នាយើងអ្នកដែលត្រូវការដាក់ diamond ដើម្បីយកជាមួយនឹងការ free ticket ហ្នឹងឬក៏គ្នាយើងចង់កក់ diamond ទុកមុនក៏បានដែរដោយគ្រាន់តែអ្នកទាំងអស់គ្នាchat ចូលមកក្នុង Facebook page របស់ខ្ញុំមកហើយអ្នកទាំងអស់គ្នាក៏អាចទៅដាក់ diamond ដោយខ្លួនឯងក៏បានដែរគឺដាក់តាមរយៈ website របស់ខ្ញុំផ្ទាល់តែម្ដងដែលមានឈ្មោះថា Virgo Store។ អញ្ចឹងនេះគឺជា event ដែលអ្នកទាំងអស់គ្នាបានឃើញហ្នឹងហើយវីដេអូនៅក្នុង TikTok ហ្នឹងគឺវា viral ខ្លាំងមែនទែនព្រោះដោយសារតែវីដេអូហ្នឹងគឺគេធ្វើការ boost ទៅលើវីដេអូហ្នឹងអ្នកទាំងអស់គ្នា។អញ្ចឹងពាក់ព័ន្ធជាមួយនឹងការយក skin យើងចំណាយត្រឹមតែមួយ diamond ទៅយកជាមួយនឹង skin KOF ឬក៏ជា skin ផ្សេងផ្សេងហ្នឹងគឺអ្នកទាំងអស់គ្នាបានឃើញហើយគឺត្រឹមតែមួយ diamond ទេអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចមើល link URL នៅខាងលើបានអាហ្នឹងមិនមែនចេញពីខាងក្រុមហ៊ុន Moonton ទេ។អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានជាមួយនឹង skin ហ្នឹងដោយអ្នកទាំងអស់គ្នាគ្រាន់តែ log in account របស់អ្នកទាំងអស់គ្នាចូលគឺអ្នកទាំងអស់គ្នានឹងត្រូវបាត់បង់ account របស់អ្នកទាំងអស់គ្នាតែម្ដងតែខ្ញុំអាចបញ្ជាក់បានថា event នេះគឺជា event គេ scam យើងតែប៉ុណ្ណោះយើងសាកគិតមើលលេងៗទៅចំពោះ skin KOF គឺជា skin ដែលគេចំណាយអស់រាប់រយដុល្លារមិនមែនគេឲ្យយើងត្រឹមតែមួយ diamond ទេអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាគ្នាយើងណាចង់បានជាមួយនឹង skin ហ្នឹងហ៊ានតែចុចគឺមានជាមួយនឹងបញ្ហា account របស់អ្នកទាំងអស់គ្នាតែម្ដងហើយខ្ញុំសូមបញ្ជាក់ដល់អ្នកទាំងអស់គ្នាបើសិនជាពាក់ព័ន្ធជាមួយនឹង event នៅក្នុង TikTok គឺអ្នកទាំងអស់គ្នាអាចមើលទៅលើ link URL នៅខាងលើសិនអ្នកទាំងអស់គ្នាតើវាជាបោះ Moonton ឬក៏មិនមែនជាបោះ Moonton។ អញ្ចឹងអ្នកទាំងអស់គ្នាមើលនៅកន្លែងហ្នឹងជាពិសេសហើយដោយដែលខ្ញុំបានប្រាប់ដល់អ្នកទាំងអស់គ្នាអញ្ចឹង skin គេចំណាយអស់លុយមកកណើគេមិនមែនឲ្យយើងត្រឹមតែមួយ diamond ទេហើយខ្ញុំនឹងចុចឲ្យអ្នកទាំងអស់គ្នាបានឃើញនៅពេលដែលយើងចុច claim យកជាមួយនឹង skin ហ្នឹងតើគេឲ្យយើងធ្វើអីខ្លះអញ្ចឹងគឺដោយដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងនៅពេលដែលយើងចុចទៅលើ skin KOF គឺគេប្រាប់យើងឯអ្នកគ្នាគឺតម្លៃត្រឹមតែមួយ diamond ទេហើយដើម្បីទទួលបានជាមួយនឹង skin ហ្នឹងគឺយើងធ្វើការចុច confirm។ អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុច confirm ហើយគឺវានឹង load ចេញមកទម្រង់បែបនេះដូចតែយើងបើក game អញ្ចឹងណាប៉ុន្តែវានឹង load ឲ្យយើងធ្វើការ register ជាមួយនឹង account របស់យើងដូចជា register តាម Moonton account ឬក៏ Gmail អីចឹងអ្នកទាំងអស់គ្នាប៉ុន្តែកន្លែងហ្នឹងបើហ៊ានតែអ្នកទាំងអស់គ្នា register account របស់អ្នកទាំងអស់គ្នាចូលគឺអ្នកទាំងអស់គ្នានឹងបាត់បង់ account តែម្ដងតែបើសិនជាអ្នកទាំងអស់គ្នាចុចដូចខ្ញុំត្រឹមតែប៉ុណ្ណឹងគឺវាអត់បញ្ហាទេអ្នកគ្នាកុំឲ្យតែអ្នកទាំងអស់គ្នា log in ជាមួយនឹង Gmail account របស់អ្នកទាំងអស់គ្នាឬក៏Moonton account របស់អ្នកទាំងអស់គ្នាចូលអញ្ចឹងមុននឹងធ្វើអីមួយត្រូវតែពិនិត្យឲ្យបានច្បាស់លាស់ជាពិសេសគឺរបស់ free តែម្ដងគឺវាមិនមានរបស់ free ឲ្យយើងទេអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាគិតពិចារណាខ្លួនឯងទៅតើ skin ដែលគេចំណាយអស់រាប់រយដុល្លារគេឲ្យយើង free អត់?អញ្ចឹងមុននឹងធ្វើអីគឺពិនិត្យមើលឲ្យបានច្បាស់លាស់ហើយខ្ញុំធ្វើវីដេអូនេះឡើងមកព្រោះដោយសារតែខ្ញុំនៅតែឃើញមានអ្នកដែលចាញ់បោកគេព្រោះដោយសារតែចង់បាន skin តម្លៃប៉ុណ្ណឹងអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាគិតមើលឲ្យបានច្បាស់លាស់ទៅហើយវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្ណឹងទេព្រោះដោយសារតែខ្ញុំធ្វើឡើងមកដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយ share វីដេអូនេះបានច្រើនផងដើម្បីគ្នាយើងបានដឹងពីបញ្ហាទាំងអស់ហ្នឹងដើម្បីជៀសវាងកុំឲ្យចាញ់បោកគេអញ្ចឹងសម្រាប់គ្នាយើងអ្នកដែលមកថ្មីឬក៏អ្នកចាស់ដែលមិនទាន់បានចុច subscribe នៅលើ YouTube channel របស់ខ្ញុំកុំភ្លេចជួយចុច subscribe ម្នាក់មួយផងហើយបើសិនជាអ្នកទាំងអស់គ្នាទស្សនាវីដេអូនេះនៅក្នុង Facebook page របស់ខ្ញុំកុំភ្លេច follow page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានការ update ថ្មីៗបន្ថែមទៀតហើយយើងចាំជួបគ្នានៅវីដេអូក្រោយ។